ពងសាវតាខ្មែរគឺផ្គុំកើនស្មោះត្រង់ស្មោះសនេះគឺខ្មែរប្រជាជនខ្មែរល្បីរន្ទឺរឿងល្អល្អតែបើផ្ទះលេខ2វិញសណ្ដានមិនកែសណ្ដានពោះចង់បានលេបត្បាក់ខ្លាចគេល្អជាងបងប្អូនដឹងមករយៈពេលប្រហែលថ្ងៃនេះគឺល្បីរឿងមីស្ក្រែនខ្ញុំសូមធ្វើការលើកទឹកចិត្តទៅកាន់ Miss Grand Comedy ចា Biz Theory ចាបវរកញ្ញាខ្មែរស្ថាប័នបវរកញ្ញាខ្មែរចាថ្នាក់ដឹកនាំស៊ីសកុនធាហើយនឹងក្រុមការងារបវរកញ្ញាខ្មែរគាត់ចង់បញ្ជាក់ប្រាប់ថាអ្នកទាំងអស់គ្នាធ្វើបានល្អខ្ញុំដឹងថាកម្មវិធីមួយមួយកើតឡើងគឺគ្រប់គ្នាហត់ណាស់គ្នាបានគេងទេទាំងអស់គ្នាធ្វើបានល្អហើយប៉ុន្តែធ្វើមិនខ្មែរយើងទៅសហការការងារជាមួយប្រទេសណាក៏ដោយគឺបរិសុទ្ធណាស់ជឿជាក់គេស្រឡាញ់គេគោរពគេបរិសុទ្ធណាស់ប៉ុន្តែគេទេដែលអត់គោរពយើងខ្លាចយើងល្អជាងខ្លាចយើងលឺជាងមានល្បិចកិច្ចកលសម្រាប់ខ្មែរយើងគឺនៅតែល្អបរិសុទ្ធអញ្ចឹងសម្រាប់ខ្ញុំផ្ទាល់ជាប្រជាពលរដ្ឋខ្មែរខ្ញុំកម្រចេញនិយាយអីណាតែថ្ងៃនេះគឺសូមចេញនិយាយដើម្បីជួយផ្ដល់កម្លាំងចិត្តទៅកាន់ក្រុមការងារទាំងអស់នៃបវរកញ្ញាខ្មែរក៏ដូចជាប្រវត្តិខ្មែរច្រើនណាស់ដែលចាំលើកទឹកចិត្តអ្នកទាំងអស់គ្នាអញ្ចឹងស៊ូស៊ូបន្តទៀតពើរស្នាមញញឹមធ្វើដល់កម្លាំងចាធ្វើដល់កម្លាំងចិត្តណាអឺបងប្អូនដឹងថាមករយៈពេលហ្នឹងកម្មវិធី Gamble ធ្វើឲ្យអង្គរវត្តយើងល្បីល្បាញខ្លាំងណាស់ប្រតិកម្មជាគឺល្បីល្បាញខ្លាំងកម្មវិធីហ្នឹងហើយបើសិនជាបវរកញ្ញាខ្មែរទៅដល់អង្គរវត្តទៀតចាគឺរត់តែផ្សព្វផ្សាយក៏វត្តយើងបានខាងព្រោះអីយើងមានរបស់ពិសិដ្ឋចាក៏វត្តគឺពិសិដ្ឋណាស់គេមានទេអញ្ចឹងគេចង់បានណាគេមានអ្វីដែលល្អដូចយើងហើយអញ្ចឹងគេខ្លាចលឺគេខ្លាចយើងល្អលឺល្បីលឺច្រឹកតែប៉ុណ្្នឹងបងប្អូនមិនកែទេមកខ្មែរយើងវិញឆាប់ភ្លេចណាស់ឆាប់អាណិតឆាប់ជឿស្មោះត្រង់គេទៀតណាចាតែគេមិនដែលស្មោះត្រង់មិនដែលស្រឡាញ់យើងពិតប្រាកដទេធ្វើម៉េចបើខ្មែរយើងល្អអញ្ចឹងណោះពូពងយើងល្អគេតែសំដានអាក្រក់អត់មានអីច្រើនទេខ្ញុំកម្រចេញនិយាយអីណាបងប្អូនតែនេះដោយសារតែតកតងរឿងមុខមាត់ប្រទេសយើងត្រូវតែម្នាក់ម៉ាត់ពីរម៉ាត់អញ្ចឹងទៅចាឲ្យគេដឹងថាខ្មែរពូពងខ្មែរល្អបរិសុទ្ធសាមគ្គីស្រឡាញ់ប្រទេសជាតិណាមិនមែនចេះស្រឡាញ់អីតែអ្នកទេគេក៏ចេះស្រឡាញ់ប្រទេសគេដែរអញ្ចឹងកុំប៉ះគេអត់បែរនេះណាអរគុណអញ្ចឹងជួយពលបងប្អូនក្រុមការងារបរកញ្ញាខ្មែរទាំងថ្នាក់ដឹកនាំទាំងអស់ជួយប្តីសុខសំណាងអស់ស៊ូស៊ូជំរាបលាពីសេអូនស្រឡាញ់បារម្ភមនិតទេគិតទេចេញវីដេអូមកនិយាយឲ្យមែនតែខ្ញុំទេបងប្អូនខ្មែរណាបងប្អូនខ្មែរច្រើនណាស់ទាំងពងស្រីទាំងចាំក្មេងចាំគ្រប់គ្រងអ្នកទាំងអស់គ្នាស៊ូស៊ូ